មនុស្សភាគច្រើនរស់នៅក្នុងជីវិតដែលប្រព្រឹត្តទៅដោយស្វ័យប្រវត្តិដោយមិនបានកត់សម្គាល់ពីអារម្មណ៍ឬការគិតផ្សេងៗដែលកើតឡើងនោះទេយើងប្រតិកម្មដោយមិនបានគិតរស់នៅក្នុងទម្លាប់ដដែលៗទទួលអារម្មណ៍ដដែលៗហើយមានអារម្មណ៍ថាជាប់គាំងនៅមួយកន្លែងប៉ុន្តែគ្រប់យ៉ាងនឹងផ្លាស់ប្ដូរនៅពេលដែលយើងចាប់ផ្ដើមយកចិត្តទុកដាក់នៅពេលដែលយើងកត់សម្គាល់ពីការគិតនិងអារម្មណ៍ដែលកើតឡើងចិត្តរបស់យើងនឹងចាប់ផ្ដើមផ្លាស់ប្ដូរខាងក្រោមនេះគឺជារបៀបដែលការកំណត់ដឹងអាចផ្លាស់ប្ដូរជីវិតយើងដោយស្ងប់ស្ងាត់ការកំណត់ដឹងដំណើរការដូចជាការបើកភ្លើងនៅក្នុងបន្ទប់ងងឹតមួយបន្ទប់នៅតែដដែលប៉ុន្តែយើងអាចមើលឃើញអ្វីៗច្បាស់ជាងមុនវានឹងធ្វើឲ្យយើងអាចបញ្ឈប់ប្រតិកម្មដែលកើតឡើងដោយស្វ័យប្រវត្តិបានជំនួសឲ្យការខឹងឬព្រួយបារម្ភយើងអាចបង្កើតចន្លោះមួយសម្រាប់ផ្អាកហើយនៅក្នុងចន្លោះនោះយើងមានជម្រើសក្នុងការឆ្លើយតបតាមរបៀបផ្សេងការកំណត់ដឹងក៏ជួយឲ្យយើងមើលឃើញពីរឿងរ៉ាវដែលយើងជឿចំពោះខ្លួនឯងផងដែរការគិតដូចជាថាខ្ញុំមិនល្អគ្រប់គ្រាន់ខ្ញុំតែងតែបរាជ័យស្ដាប់ទៅមានអារម្មណ៍ហាក់ដូចវាជាការពិតនៅពេលដែលយើងមិនបានកត់សម្គាល់ប៉ុន្តែនៅពេលដែលយើងមើលទៅកាន់គំនិតទាំងអស់នោះយើងនឹងឃើញថាវាគ្រាន់តែជាការគិតវាមិនមែនជាការពិតនោះទេការកំណត់ដឹងនេះធ្វើឲ្យគំនិតទាំងអស់នោះចុះខ្សោយមួយវិញទៀតការកំណត់ដឹងក៏ជួយកាត់បន្ថយបន្ទុកផ្លូវចិត្តផងដែរមនុស្សយើងភាគច្រើនមានអារម្មណ៍ស្ពឹកស្រពន់ឬលែងមានអារម្មណ៍រំភើបរីករាយដោយសារតែអារម្មណ៍ទាំងនោះប្រតិកម្មខ្លាំងលើសលប់ពេកនៅពេលដែលយើងកំណត់ដឹងចំពោះអារម្មណ៍ទាំងអស់នោះយើងអាចគ្រប់គ្រងមុនពេលដែលវាកើតឡើងខ្លាំងយើងបានកំណត់អារម្មណ៍ទាំងនោះបានច្បាស់មិនថាជាអារម្មណ៍ខឹងឬស្អប់យើងអង្គុយជាមួយនឹងខណៈនេះហើយអនុញ្ញាតឲ្យវាកន្លងហួសទៅការកំណត់ដឹងក៏ជួយដល់ការផ្ដោតអារម្មណ៍ផងដែរនៅពេលដែលចិត្តរបស់យើងលោតចុះឡើងយើងប្រតិកម្មដោយមិនបានគិតប៉ុន្តែនៅពេលដែលយើងហ្វឹកហាត់ការផ្ដោតអារម្មណ៍ទៅលើរឿងជាក់លាក់ណាមួយយើងនឹងមានអារម្មណ៍ស្ងប់ជាងមុននិងមានការគ្រប់គ្រងបានប្រសើរជាងមុនលើសពីនេះការកំណត់ដឹងក៏បង្ហាញពីភាពស្មោះត្រង់មកកាន់ខ្លួនឯងផងដែរយើងចាប់ផ្ដើមមើលឃើញភាពភ័យខ្លាចការជំរុញនិងទម្លាប់ផ្សេងៗកាន់តែច្បាស់វាអាចមានអារម្មណ៍មិនសូវល្អប៉ុន្តែវាជួយឲ្យយើងយល់ពីអ្វីដែលយើងត្រូវផ្លាស់ប្ដូរចំណុចដែលសំខាន់មួយទៀតគឺការកំណត់ដឹងបង្កើតចន្លោះនៅខាងក្នុងគឺចន្លោះរវាងការគិតនិងប្រតិកម្មចន្លោះរវាងអារម្មណ៍និងអាកប្បកិរិយាចន្លោះទាំងនេះធ្វើឲ្យយើងអាចផ្លាស់ប្ដូរបានព្រោះយើងមិនអាចផ្លាស់ប្ដូរបាននៅអ្វីដែលយើងមិនបានដឹងនោះទេបើយើងចង់ផ្លាស់ប្ដូរទម្លាប់មិនល្អលុះត្រាតែយើងដឹងថាយើងមានទម្លាប់មិនល្អជាមុនសិនសរុបមកវិញការកំណត់ដឹងមិនផ្លាស់ប្ដូរចិត្តគំនិតរបស់យើងត្រឹមតែមួយរយៈដែលយើងកត់សម្គាល់នោះទេប៉ុន្តែវាលូតលាស់បន្តិចម្ដងបន្តិចម្ដងកាលណាយើងកាន់តែកំណត់ដឹងយើងកាន់តែយល់នៅពេលដែលយើងយល់ពីចិត្តគំនិតរបស់យើងយើងមានថាមពលក្នុងការគ្រប់គ្រងនិងផ្លាស់ប្ដូររបៀបរស់នៅរបស់យើងបាន។